ទស្សនិកជនជាទីមេត្រីយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃពុធទី26ខែមករាឆ្នាំ2022នេះបានឲ្យដឹងថាប្រមុខការទូតម៉ារុកបានអញ្ជើញប្រមុខការទូតកម្ពុជាលោកអបអនីយរដ្ឋមន្ត្រីប្រាក់សខុនទៅបំពេញទស្សនកិច្ចផ្លូវការក្នុងឆ្នាំនេះលោកណាសោះបូរីតេរដ្ឋមន្ត្រីការបរទេសសហប្រតិបត្តិការអាហ្វ្រិកនិងជនអន្តោប្រវេសន៍ម៉ារ៉ុកបានអញ្ជើញលោកអបានីយរដ្ឋមន្ត្រីប្រាក់សខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាទៅបំពេញទស្សនកិច្ចផ្លូវការនៅក្នុងឆ្នាំនេះការអញ្ជើញនេះបានធ្វើឡើងក្នុងឱកាសប្រមុខការទូតទាំងពីរបានជួបពិភាក្សាការងារតាមប្រព័ន្ធវីដេអូនៅថ្ងៃទី25ខែមករាឆ្នាំ2022សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី26ខែមករាឆ្នាំ2022បានបញ្ជាក់ឲ្យដឹងថាក្នុងការបង្កើនទំនាក់ទំនងជាមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរលោកបូរីតេបានអញ្ជើញលោកអបនីយរដ្ឋមន្ត្រីប្រាក់សខុនទៅបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសម៉ារ៉ុកក្នុងឆ្នាំនេះលោកណាសាបូរីតេបានសម្ដែងនូវការប្តេជ្ញាចិត្តយ៉ាងខ្លាំងក្លាក្នុងការគាំទ្រកម្ពុជាធ្វើជាប្រធានអាស៊ានក្នុងឆ្នាំនេះនឹងបញ្ជាក់ច្បាស់ពីការបដិញ្ញាចិត្តរបស់ម៉ារ៉ុកក្នុងការធ្វើជាស្ពានតភ្ជាប់រវាងកម្ពុជានិងតំបន់អាហ្វ្រិកនិងមជ្ឈមបូព៌ាដើម្បីជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីជាមួយកម្ពុជាក៏ដូចជាជាមួយបណ្ដាប្រទេសអាស៊ានចំពោះបេក្ខភាពកម្ពុជាជាសមាជិកសង្កេតការណ៍របស់អង្គការកិច្ចសហប្រតិបត្តិការអ៊ីស្លាម OIC លោកបូរីតាបានបញ្ជាក់ថាម៉ារ៉ុកនឹងជួយជំរុញប្រទេសដទៃឲ្យគាំទ្រកម្ពុជាលោកអបានីយរដ្ឋមន្ត្រីប្រសខុនបានថ្លែងអំណរគុណដល់លោកបូរីតាចំពោះកិច្ចខិតខំប្រឹងប្រែងរបស់លោកក្នុងការស្វែងរកការគាំទ្របេក្ខភាពកម្ពុជាជាសមាជិកសង្កេតការណ៍នៃអង្គការ OIC និងបានឯកភាពអញ្ជើញទៅបំពេញទស្សនកិច្ចនៅប្រទេសម៉ារ៉ុកដោយក្តីរីករាយដោយបញ្ជាក់ថាលោកនឹងពិនិត្យរកពេលវេលាសមស្របណាមួយក្នុងពេលវេលាដ៏មមាញឹកនៃកិច្ចប្រជុំអាស៊ាន